Make up ស្លន់ស្លន់ណែតាំងពីวันនៅពេញស្លន់គ្រប់រឿងក៏ទៅអ្នកស្រុកពេញគេស្លន់គ្រប់គ្នាអញ្ចឹងមែនមនុស្សធ្លាប់តែនៅសៀមរាប slow day slow day មកដល់ពេញស្លន់ day រាល់ថ្ងៃថាធ្វើការស្លន់ធ្វើដំណើរស្លន់ស៊ីបាយស្លន់ឥឡូវ make up ក៏ស្លន់ទៀតអែ make up ស្លន់ហើយឆ្លៀតថតវីដេអូឲ្យគេមកនឹងវាស្លន់ទៀត make up ហើយឥឡូវមកអង្គុយកាត់វីដេអូបញ្ចូលសលេងនឹងស្លន់មកតាំងទៀតនិយាយទៅ topic ថ្ងៃហ្នឹងគឺពាក់ព័ន្ធជាមួយនឹងការស្លន់មានជាការស្លន់ជាខ្លាំងហើយឲ្យថាស្លន់មិនមនុស្សធ្លាប់តែផាត់មកចេញក្រៅ2ម៉ោងឥឡូវមកឲ្យអង្គុយផាត់មក30នាទីមនុស្សធ្លាប់តែធ្វើទៅណា10នាទីឥឡូវមកឲ្យជិះ1ម៉ោងមនុស្សធ្លាប់តែ stop បៃតងមិនទៅឥឡូវ stop ក្រហមគេស៊ីផ្លែតើលឿនជប់ stop ម្ដងម្ដងគេមើលមកឯងទេមនុស្សក្រៅផុសតែមិនអីភពទេវតាវាខុសពិភពមនុស្សសាចឹងឥឡូវមើលតែវីដេអូហ្នឹងក៏ដឹងមុខមនុស្សសាមុខទេវតាឥឡូវឃើញមុខទេវតានៅបើឃើញឯងបានឯចាំឈប់ល្អហើយបាយបាត់វីដេអូហ្នឹងមានតែប៉ុណ្ណេះឯងអរគុណសម្រាប់ការតាមដានទស្សនានិងស្ដាប់ទេវតារហូតដល់ចប់សូមអរគុណសូមជម្រាបលា។